ពុទ្ធធាំងសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធ ជាទីពឹង ធមវាំងសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះ ធัวជាទីពឹង សង្ឃាំងសរណង្កច្ឆាមិខ្ញុំព្រះករុណា សូមដល់នៅព្រះសង្ឃជាទីពឹង ជីវិតដែលយើងគិតថាជារបស់យើងកើតឡើងហើយវាក៏រលាយ ចែកតាមធាតសេចក្តីស្រឡាញ់ក៏មិនអាចកាន់កាប់ទៀតថ្ងៃមួយវាប្រែបាត់ទុកតែកម្មជាប់តាមខ្លួន យើងរត់រកសូភៈមង្គលយើងខ្លាចការបាត់បង់តែអ្វីអ្វី អ្វីនៅលើលោកនេះគ្រាន់តែជាការប្រព្រឹត្តទៅតាមកម្មអនិច្ចំមានន័យមិនទៀងទុក្ខំជីវិតមិនអាចជៀវៀងសេចក្តីឈឺ អត្តានត្តាគឺមិនមែនខ្លួនយើង ទាំងអស់កើតឡើងហើយរលត់ទៅវិញ ពាក្យពាក្យថាត្រៃលក្ខខនមានន័យជ្រាលជ្រៅជួយបង្ហាញផ្លូវចេញពីវាលវត្ត ដាក់សង្សារអ្វីអ្វីកើតឡើងព្រោះមានបច្ច័យរបស់វាដល់ពេលវេលាវាក៏បាត់រលាយបាត់វិញអានិច្ចំរាងកាយនេះមិនទៀងមែនពិតទុក្ខំក្នុងមួយជីវិតយើងច្បាស់ជាឈឺ អត្តានត្តាទាំង32មិនមែនជារបស់ នៃយើងទាំងអស់កើតឡើងគ្រាន់តែឆ្លងកាត់ដោយកម្ម បើយើងយល់ពិតចិត្តនឹងស្ងប់ស្ងាត់លែងចង់កាន់កាប់ លែងខ្លាចការបាត់បង់អានិច្ចំសូមយល់ក្នុងចិត្តជីវិតនេះមិនទៀងមែនពិតទុក្ខទុក្ខំធ្វើចិត្តឲ្យប្រៃคล้ายជាសុខអនុត្តាមិនមែនខ្លួនគិតថាលែងមានអញ គិតតែមិនឲ្យ ចេញយើងនឹងជួបតែសេចក្តីស្ងប់ ជុលបុកតាមផ្លូវជីវិតដើរទៅមុខធ្វើចិត្តឲ្យស្ងប់ហើយបំភ្លេចទុក ចោលទៅបាសាក់ត្រូវមកពីមុខសូមឲ្យរំលងបាសាក់ត្រូវមកពីក្រោយខ្នងសូមឲ្យរលីបាសាក់ត្រូវមកពីឆ្ងាយសូមឲ្យคล้ายជាមិត្តបើមានអ្នកចុច share សូមឲ្យបានសុខមួយជីវិត ឆ្នាំថ្មីរាល់ការគិត សូមឲ្យបានជោគជ័យ